ក្រូចអូនយកបងក្រនលេងសើចគេមិនដល់អាវៈជ្រៀងហងបាត់នឹងរកប្រវាក់រកកន្លែងចូលណាបងនេះរត់ចូលខុសរហូតអូនយកគ្រូបងក្រនលេងសើចមិនបានយកធ្វើប្រពន្ធក្រុមយ៉ាងលេងដូចពីមុនអស់ហើយអស់ភៀមជឿជាងកូលាបពលដីស្រីពលទឹកលុយណែកាយវាសនាខ្ញុំខែមខ្ញុំណាកំពុងឆ្នាំអូនតែកាយវាសនាមានប្រពន្ធបាត់ដំបងកោសាសំបត្តិអត់ខែអត់ដឹងណាជីវសួរតែឲ្យបងខ្ញុំបាទសូមជម្រាបសំណួររបស់បងដែលសួរមកថាកាយវាសនានៅទីណាខ្ញុំបាទសូមជម្រាបថាកាយវាសនាគឺនៅផ្ទះនៅស្រុកកំណើតគាត់គឺនៅខេត្តកំពង់ឆ្នាំងបាទសូមចប់ណាគេកាយវាសនាខេមយេខេមកាយវាសនាអូនយកបងទុកក្រនលេងសើចមិនបានយកធ្វើប្រពន្ធគ្រប់យ៉ាងយប់នេះអូនថត់ម្លេះណាចាប់រងមិនហើយលើត្រៀងយាយអីមិញតែលេងវាជាមកឡាមូលនេះមូលក្នុងមាត់ហ្នឹងនឹងវងតែវាស្នាសេរីខ្ញុំទៅប៉ះតែកាយទូចទៅញ៉ាំទូចសក់វែងអត់ស្អាតដូចខ្ញុំទេហ្នឹងហើយចាំងទ្រីហើយគាត់មិនបានមកវិញយ៉ាងយ៉ាងឥឡូវទៅស្រុកវាបាត់អីក្រណាត់អារ៉ាគេធ្វើមុខខ្ញុំមុខខ្ញុំណាច់រ៉លហ្មងខ្ញុំមុខខ្ញុំណាច់រ៉លហ្មងបាត់អត់នៅទេដាក់សាច់ពងមួនអីហ៎ខ្ញុំលើបងនិយាយតែញយមុខខ្ញុំលៀបតែតាលៀបពងមួនតែលើលែងលៀបមិនបានបានយើងហៅខ្លួនខ្ញុំហ្នឹងអូន